នេះរកឃើញខ្លួនឯងតិចតិចទេមនុស្សយើងសំខាន់រកឃើញខ្លួនឯងទេដល់ណាដូចបងទីខេទៅ មិនដឹងតែខ្លួនឯងធ្លាក់ខ្លួនខ្លាចជាមនុស្សបាយ cover ទៅពេលណាទេបងប្អូនហើយឥឡូវនេះគឺធ្លាក់ខ្លួនខ្លាំងមែនទែនគឺទិញគ្រឿងគ្រើតម្លើងក្រៅរបស់ម៉ូតូបាទកុំឲ្យគេថាយើងមានភីជីវត្តដែរយើងអត់លេងអញ្ចឹងណាសម្រាប់តួខ្ញុំខ្ញុំទិញអាខ្ញុំកំងគ្រឿងគ្រើហ្នឹងគឺតាមអនឡាញបាទមានជាមួយស្បែកកែបជាមួយនឹងទំពក់លេខហើយកាងម៉ាស៊ីនខ្នាតតូចជាមួយនឹងអឺកាងហ្វ្រាំងបាទហើយខ្ញុំថាកំងរៀនកដាលដែរតែនៅក្នុងនោះវាអស់ស្តុកអញ្ចឹងទៅខ្ញុំមិនបានកំង ហើយខ្ញុំកំងហ្នឹងខ្ញុំយកមកឲ្យនៅកន្លែងដែលគេទៅលើម៉ូតូហ្នឹងគឺយកមកដាក់តែម្ដងបាទនេះបាទអញ្ចឹងគាត់ដាក់ជាមួយនឹងកាងម៉ាស៊ីនសិនហើយនេះគឺជាកែបស៊ីតរបស់វាបាទពណ៌កាហ្វេអញ្ចឹងវាស្រស់មួយយ៉ាងដែរគាត់ថាខ្ញុំចូលចិត្តលេងទៅខ្ញុំដូរមិនដូរទេខ្ញុំកឹបពីលើបាទហើយដោយសារអត់មានរៀនកដាលអញ្ចឹងទៅខ្ញុំមកកំងនៅខាងក្រៅមួយទៀតបាទអត់ដឹងថាខាងក្រៅមានលក់អញ្ចឹងទៅខ្ញុំដាក់រៀនកដាលមួយទៀតហើយនឹងកឹបជាមួយនឹងស្បែកបាទ គិតមួយនឹងស្បែកកែបហ្នឹងឲ្យវាពណ៌ខ្មៅដោយសារខ្ញុំចូលចិត្តចឹងនេះបាទនេះកឹបរួចហើយហើយអាហ្នឹងបន្ទាប់ពីខ្ញុំជាបានមកទៀតខ្ញុំក៏ធ្វើការដូរជាមួយនឹងប្រេងម៉ាស៊ីនផងដែរដោយសារតែធម្មតាយើងទិញថ្មីគឺត្រូវការដូរអាចជិះបាន2ទៅ300គីឡូគេឲ្យដូរអញ្ចឹងដាក់ជាមួយនឹងប្រេងថ្មីហើយនេះជាប្រេងដែលខ្ញុំបានប្រើខ្ញុំសួរអ្នកលក់ចឹងទៅគឺថាប្រេងហ្នឹងគាត់ប្រើផ្ទាល់ដែរដោយសារគាត់ប្រើ PG1 អញ្ចឹងទៅខ្ញុំក៏បានដាក់ជាមួយនឹងប្រេងហ្នឹងអាប្រេងក្រហមខ្ញុំមិនសូវដឹងដែរ អញ្ចឹងខ្ញុំបានដាក់វារួចហើយ OK អ្នកទាំងអស់គ្នាឥឡូវយើងមកមើលជាមួយនឹងរូបរាងដែលយើងបានលេងសម្រាប់តង់ទី1បាទអានេះទៅតាមចំណូលចិត្តរបស់ខ្ញុំដោយសារខ្ញុំចូលចិត្តបែប classic មើលទៅ clean ហើយមើលទៅវាបែបលក្ខណៈសាមញ្ញសាមញ្ញហើយវាអត់ចេះសាំភ្នែកបាទអានេះបាទខ្ញុំដាក់កែបបាទតាមពិតខ្ញុំស្រឡាញ់កែបស៊ីនវាដែរព្រោះសារកែបរបស់វាគឺពណ៌កាហ្វេវាស្រស់មួយយ៉ាងដែរជាមួយនឹងពណ៌ខ្មៅតែលេងដាក់ប៉ុណ្ណឹងសិនចាស់ហើយគឺមានគ្រឿងលេងច្រើនទៀតបាទសម្រាប់ម៉ូតូប្រភេទហ្នឹងអាស្រ័យទៅលើអ្នកស្រឡាញ់ទាំងចូលចិត្តហើយវាមានពពាកជាមួយនឹងកាងម៉ាស៊ីនខ្នាតធំជាមួយនឹងធុងខាងក្រោយមានស៊ីម៉ាំងអីចឹងទៅឥឡូវហ្នឹងសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ប៉ុណ្ណឹងដាក់ប៉ុណ្ណឹងសិនបើយើងថាមានកម្រងយើងនឹងបន្ថែមសម្រាប់តង់ទី2បន្ថែមទៀតបាទគឺប៉ុណ្ណឹងក៏អស់ក្រែលដែរបាទសម្រាប់តង់ទី1នេះអស់រាងខ្និតដែរមិនដឹងថាបាយ cover ទៅពេលណាទេបាទយើងទៅសាយើងស្រឡាញ់ទៅទេបាទអរគុណច្រើនសម្រាប់ទស្សនាវីដេអូនេះបាទ។